ដូចតទៅដំបូងគឺសុំជូនដំណឹងថានៅសហរដ្ឋអាមេរិកមានការរៀបចំត្រៀមលក្ខណៈធ្វើដំណើរឆ្ពោះទៅមុខដើម្បីបញ្ចូលមន្ត្រីជាន់ខ្ពស់នៃគណបកប្រជាជនដើម្បីបញ្ចូលឈ្មោះមន្ត្រីជាន់ខ្ពស់នៃគណបកប្រជាជនមួយចំនួនថែមទៀតទៅក្នុងបញ្ជីខ្មៅខ្ញុំមិនដឹងថាតើការបញ្ចូលឈ្មោះរបស់មន្ត្រីជាន់ខ្ពស់នៃគណបកប្រជាជនទៅក្នុងបញ្ជីខ្មៅដោយសហរដ្ឋអាមេរិកនឹងកើតឡើងនៅពេលណាទេគ្រាន់តែដឹងថាមានការរៀបចំពិនិត្យមើលនៅឈ្មោះមន្ត្រីជាន់ខ្ពស់នៃគណបកប្រជាជនចំនួន20នាក់ដែលនឹងបម្រុងជ្រើសរើសយកទៅបញ្ចូលក្នុងបញ្ជីខ្មៅទោះបីជាយ៉ាងដូច្នេះក៏ដោយក៏បណ្ដាឈ្មោះមន្ត្រីនោះនៅមានការលើកលែងខ្លះនៅមានការលើកលែងខ្លះដោយបញ្ជីឈ្មោះដែលនឹងបញ្ចូលទៅក្នុងបញ្ជីខ្មៅនោះមិនទាន់មានប៉ះពាល់ដល់សមាជិកជិតស្និទ្ធនៃគ្រួសារលោកហ៊ុនសែននៅឡើយទេណាសូមបញ្ជាក់ម្ដងទៀតថាទោះបីជាការប្រុងប្រៀបរៀបចំឈ្មោះចំនួន20ដើម្បីចម្រាញ់ចូលទៅក្នុងបញ្ជីខ្មៅនៃសហរដ្ឋអាមេរិកក៏ដោយក៏មានការលើកលែងខ្លះដោយមិនទាន់បញ្ចូលឈ្មោះសមាជិកចិត្តដិតនៃគ្រួសារលោកហ៊ុនសែនចូលទៅក្នុងបញ្ជីខ្មៅនៅឡើយទេទោះបីជាសហរដ្ឋអាមេរិកមានព័ត៌មានគ្រប់គ្រាន់អំពីបណ្ដាញធនធាននិងសកម្មភាពរបស់សមាជិកជិតស្និទ្ធនៃគ្រួសារលោកហ៊ុនសែនក៏ដោយនិយាយឲ្យចំគេនៅយកយល់នៅឡើយណាគេនៅយកយល់គេមិនទាន់ធ្វើអ្វីតឹងខ្លាំងទេគ្រាន់តែគេរន្ធើនចូលទៅក្នុងបរិយាកាសណារន្ធើនទៅក្នុងបរិយាកាសដែលគេចង់បង្ហាញទៅកាន់រាជការនិងរដ្ឋាភិបាលលោកហ៊ុនសែនឲ្យដឹងថាគេមានធនធានគ្រប់គ្រាន់សម្រាប់ធ្វើកិច្ចការចំពោះការដាក់ទណ្ឌកម្មទៅលើរដ្ឋាភិបាលហ៊ុនសែនបាទនេះគឺជាព័ត៌មានដែលខ្ញុំបានជូនដំណឹងដល់លោកអ្នកដោយអត់មាននិយាយបន្លើសខ្ញុំដឹងប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណឹងហើយខ្ញុំនិយាយដោយអត់ស្អប់ខ្ពើមទេបញ្ជាក់ម្ដងទៀតថាចេមសុកមិនដុតឲ្យខ្លោចមិនរូចឲ្យឆៅ
គោលបំណងនិងវត្ថុបំណងរបស់ James Sock ក្នុង live show ច្រើនតែធ្វើឲ្យបងប្អូនជនរួមជាតិបានដឹងពីអ្វីជាការពិតដោយមិនចូលចិត្តនិយាយអ្វីឲ្យខូចខាតទេអញ្ចឹងការរៀបចំបង្កើនចំនួនមនុស្សនៅក្នុងបញ្ជីខ្មៅមិនមែនសហរដ្ឋអាមេរិកមិនដឹងថាសមាជិកាជាន់ខ្ពស់នៃគណៈបកប្រជាជនមួយណាមានកំហុសបែបណាមានអំពើទុច្ចរិតបែបណាមិនមែនគេមិនដឹងទេនេះបើតាមព័ត៌មានដែលខ្ញុំទទួលហើយខ្ញុំអាចជម្រាបបានផងដែរថាគ្រប់ឈ្មោះទាំងអស់ដែលគេពិចារណាយកចូលទៅក្នុងបញ្ជីខ្មៅនៅសហរដ្ឋអាមេរិកនេះមិនមែនជាស្នាដៃរបស់លោកសំរងស៊ីទេបញ្ជាក់ឲ្យច្បាស់មិនមែនជាស្នាដៃរបស់អេងឆៃអៀងមិនមែនជាស្នាដៃរបស់មូសុខួរមិនមែនជាស្នាដៃរបស់ជូឡុងសមូរ៉ាមិនមែនជាស្នាដៃរបស់ពួកដែលដើរតាមលោកសំរងស៊ីទេទាំងអស់នឹងពួកអស់នឹងអត់មានចំណែកក្នុងការជំរុញខ្ញុំនិយាយនេះមានផ្លូវពីរលោកហ៊ុនសែនមិនបាច់ខឹងលោកសំរងស៊ីទេលោកសំរងស៊ីក៏គ្មានមុខមាត់អ្វីនឹងមកអះអាងយកផលប្រយោជន៍ដែរចង់និយាយច្បាស់ហ្មងឲ្យបងប្អូនឲ្យយល់តិចច្រឡំថាលោកសំរងស៊ីនឹងខំប្រឹងតវ៉ាមួយលោកហ៊ុនសែនតិចជឿថាលោកសំរងស៊ីនឹងអូយខ្លាំងណាស់អីចឹងអត់ប្រយោជន៍ទេនេះខ្ញុំឈរនៅលើទឹកដីអាមេរិក James Sock ជាមនុស្សមានបទពិសោធន៍ក្នុងការសង្កេតនយោបាយខ្មែរដ៏ច្បាស់ណាគឺជាស្នាដៃរបស់សហរដ្ឋអាមេរិកសហការជាមួយនឹងខ្មែរអាមេរិកកាំងហើយនឹងអ្នកនយោបាយដតីមួយចំនួនតូចតែប៉ុណ្ណោះណានឹងសំជម្រាបនឹងសំជម្រាបឲ្យច្បាស់ណាអញ្ចឹងបើសិនណាជាមានការបង្កើនឈ្មោះចូលទៅក្នុងបញ្ជីខ្មៅនៃសហរដ្ឋអាមេរិកហើយលោកសំរងស៊ីចេញមកយកគុណសម្បត្តិយើងក៏គប្បីដឹងថាគាត់អត់បានធ្វើទេពពួកដែលដើរតាមគាត់អត់បានធ្វើទេលុយមួយសេនដែលប្រមូលបានពីបងប្អូនទៅជួយចលនាគាត់ក៏អត់បានយកមកប្រើប្រាស់ក្នុង lobby នេះដែរអត់ទេអត់ទេណាទេណានឹងសុំជម្រាបដើម្បីកុំឲ្យយើងចេះតែច្រឡំតែច្រឡំទៅនឹងងាប់ហើយណាច្រឡំតែនឹងយើងច្រឡំបល់ងាប់ហើយបន្តទៅទៀតសហរដ្ឋអាមេរិកនៅមិនទាន់ប៉ះពាល់សាច់ញាតិជិតស្និទ្ធជិតដិតរបស់ត្រកូលហ៊ុននៅឡើយទេតែមិនមែនបានសេចក្តីថាសហរដ្ឋអាមេរិកអត់ដឹងពីសកម្មភាព
ពីបណ្ដាញនៃអំពើនិងធនធានរបស់លោកហ៊ុនសែនទេគេបានធ្វើការសិក្សាយូរដាស់ហើយដែរហើយគេបន្ថែមការសិក្សាដូច្នេះបើសិនជាគេធ្វើក៏លោកហ៊ុនសែនទទួលខូចខាតមួយចំនួនវាមិនលាយលោកហ៊ុនសែនទេប៉ិនវាខូចខាតមួយចំនួនណាទេណានឹងអញ្ចឹងបន្ទាប់មកទៀតភ្ជាប់ទៅនឹងរឿងបញ្ជីខ្មៅប្រសាសន៍របស់លោកហ៊ុនសែនស្ដីអំពីជំនួយអាមេរិកដែលคล้ายទៅជាបំណុលចំនួនជាង500លាននោះលោកហ៊ុនសែនបានលើកយករឿងនឹងមកនិយាយខ្ញុំចាត់ទុកថាជារឿងដែលលោកហ៊ុនសែននិយាយដើម្បីខាតលោកហ៊ុនសែនគ្មានចំណាញ់ទេនៅពេលនិយាយតវ៉ាប្រាក់ជាង500លាននោះពីព្រោះលោកហ៊ុនសែនមានលុយច្រើនណាស់គណៈបកប្រជាជនក៏មានលុយច្រើនរាជការហ៊ុនសែនក៏មានលុយច្រើនលោកហ៊ុនសែនខ្លួនឯងក៏មានលុយច្រើនដូច្នេះការតវ៉ាប្រាក់500លានជាងដែលជាបំណុលជាមួយសហរដ្ឋអាមេរិកគឺកំពុងតែបង្កើតបញ្ហាដល់រាបណាលោកហ៊ុនសែននៅតែនិយាយច្រើនដងអាមេរិកកាំងនឹងចាប់អារម្មណ៍លោកហ៊ុនសែនខ្លាំងជាងមុនដូច្នេះខ្ញុំនិយាយត្រង់លោកហ៊ុនសែនចង់យករឿង500លាននឹងទៅពពាយនាយលក់ឲ្យប្រជាជនខ្មែរស្អប់អាមេរិកអត់ផ្លូវទេប្រជាជនខ្មែរតាំងពីក្មេងដើររើសសម្រាមអត់ឃើញអាមេរិកកាំងជាបញ្ហាទេកុំច្រឡំឲ្យសោះមានតែសមាជិកាបន្តិចបន្តួចក្នុងបកប្រជាជនដែលខំប្រឹងយកចិត្តយកថ្លើមបកប្រជាជនក៏និយាយសម្អប់អាមេរិកលោកអ្នកមើលឃើញហើយតាមផ្លូវថ្នល់អ្នកណាត្រួតក្បាលយើងបងប្អូនឃើញយួនហើយនឹងចិនត្រួតក្បាលខ្មែរហើយបងប្អូនឃើញដីសម្បទាន99ឆ្នាំរាប់ម៉ឺនហិកតាដែលជាការដោះដូរនឹងបំណុលរបស់ចិននិងយួនបំណុលរបស់យួនរាប់ពាន់លានដុល្លារត្រូវបានកំពុងតែដោះគ្រាន់តែដោះការប្រាក់ទេយួនមិនណាយួនមិនឲ្យខ្មែររួចខ្លួនអញ្ចឹងណាលោកអ្នកនៅពេលដែលលោកហ៊ុនសែនគាត់មានប្រសាសន៍ពីបំណុលអាមេរិកលោកហ៊ុនសែនមិនមានប្រសាសន៍អំពីបំណុលរបស់យួនជាពិសេសបំណុលរបស់យួនបំណុលរបស់យួនសប្តាហ៍យើងបង់តែការប្រាក់ទេគេយកដីយើងគេយកសម្បត្តិយើងគេយកធនធានធម្មជាតិគេសម្បទានដី99ឆ្នាំហើយបត្រីរបស់លោកហ៊ុនសែនក៏ជួយបញ្ជូនដីទៅឲ្យផ្ទេដីទៅឲ្យយួនដែរផ្ទេដីជាពាណិជ្ជកម្មទៅឲ្យយួនឧទាហរណ៍ជាក់ស្ដែងដូចដីនៅម្ដុំខេត្តកញ្ចេះដែលមានឈ្លោះបាញ់គ្នាជាដើមអញ្ចឹងលោកហ៊ុនសែនគួរកុំបង្កើតរឿងបើសិនជាលោកហ៊ុនសែននៅបន្តនិយាយរឿងដីរឿងបំណុលអាមេរិកហើយនឹកឃើញថាប្រជាជនខ្មែរស្អប់អាមេរិកកាំងកុំច្រឡំអាហ្នឹងគឺបានខាតខ្លួនឯង
នេះយោបល់ខ្ញុំខ្ញុំអត់មានស្អប់លោកហ៊ុនសែននេះប៉ុន្តែលោកហ៊ុនសែននិយាយអត់ដឹងទិសត្បន់នេះណាជួនកាលលោកហ៊ុនសែនថ្លែងសង្កថាដោយមមើមមាយលោកហ៊ុនសែនសប្តាហ៍ថ្ងៃថ្លែងសង្កថាដោយមមើមមាយច្រើនដងក្នុងរយៈប្រមាណ2សប្តាហ៍នេះសង្កថាទាំងឡាយរបស់លោកហ៊ុនសែននៅទីសាធារណៈលោកហ៊ុនសែននិយាយទាំងមមើមមាយដូចជារឿងបោះឆ្នោតរឿងដូរលោកហ៊ុនសែនច្រឡំមាត់ប្រមាថជីវិតខ្លួនឯងក៏មានណាលោកហ៊ុនសែននិយាយថាដូរងាប់អីអីជាដើមលោកហ៊ុនសែនអស់សំនួនវោហាអត់មានសំនួនវោហាសាប់លោកហ៊ុនសែននិយាយដោយសារវាអត់មានអ្នកណាអាចបដៅលោកហ៊ុនសែនបានអត់មានអ្នកណាអាចឲ្យយោបល់លោកហ៊ុនសែនបានលោកហ៊ុនសែនសប្តាហ៍កំពុងតែសកម្មភាពដូចសម្ដេចនរោត្តមសីហនុអញ្ចឹងសម្ដេចនរោត្តមសីហនុមុនលោកអលុំម្លាយលោកអត់មានអ្នកណាគ្រប់គ្រងលោកបានទេលោកនិយាយប្របាច់ប្របោចដូចខ្មោចចូលអញ្ចឹងប្រមាណឆ្នាំក្រោយមកលោកក៏ធ្លាក់ពីតំណែងលោកហ៊ុនសែនមិនមែនអមតៈទេខ្ញុំគ្មានស្អប់លោកហ៊ុនសែនទេប៉ុន្តែប្រាប់លោកហ៊ុនសែននេះគឺប្រាប់ដោយស្រឡាញ់គាត់ទេលោកហ៊ុនសែនមិនមែនជាអមតៈទេហើយលោកហ៊ុនសែនបង្ហាញភាពរវើរវាយចេញមកពោលគឺខ្ញុំអត់ដឹងថាអ្នកណាទៅជំនួសលោកហ៊ុនសែនទេអារឿងនឹងខ្ញុំអត់ដឹងទេណាបងប្អូនប៉ុន្តែរឿងលោកហ៊ុនសែនអត់ឈរជើងបានយូរទេអត់ឈរជើងបានយូរទេអត់ឈរជើងបានយូរទេណាបាទបាទអរគុណថាខ្ញុំធ្វើការឲ្យយួនប្រជាធិបតេយ្យបើខ្ញុំធ្វើការឲ្យយួនក៏ក្រនបើដែរខ្ញុំនិយាយ live show ទៅបានប្រជាធិបតេយ្យឯងមកចូលស្ដាប់ពេលយួននិយាយខ្ញុំអត់ចូលស្ដាប់ទេពេលប្រជាធិបតេយ្យឯងនិយាយខ្ញុំអត់ចូលស្ដាប់ទេតែដល់ខ្ញុំនិយាយប្រជាធិបតេយ្យឯងចូលមកស្ដាប់ខ្ញុំមានន័យថាខ្ញុំសំខាន់ណាណាទោះបីខ្ញុំធ្វើការឲ្យយួនក៏ខ្ញុំសំខាន់យល់ទេពេលពួកប្រជាធិបតេយ្យឯងនឹងមកចូលស្ដាប់ខ្ញុំខ្ញុំអត់ដែលទៅស្ដាប់ប្រជាធិបតេយ្យឯងទេណាបងប្អូនណាក្មួយណាណាអញ្ចឹងប្រជាធិបតេយ្យឯងបង្ហាញភាពថាខ្ញុំនឹងមិនបានការដោយដើរចេញកុំស្ដាប់ណាហើយខាតចោះណាណាហ្នឹងចឹងអញ្ចឹងលោកហ៊ុនសែនគាត់និយាយរឿងបំណុលហ្នឹងគាត់ខាតទេណាណាបំណុលហ្នឹងគាត់ខាតទេអពៅបូទិនតាអស់កម្លាំងណាស់កូនអើយតាអស់កម្លាំងអញ្ចឹងទៅបានជាតាមិនធ្វើ live show ញឹកញាប់ពីព្រោះអស់កម្លាំងការកូនហ្នឹងហើយអញ្ចឹងខំប្រឹងញ៉ាំអីអីខំប្រឹងសម្រាអីអញ្ចឹងឲ្យស្អែកហ្នឹងទៅធ្វើដំណើរឆ្ងាយទៀតណាមុខឡើងខ្មៅដោយសារហាលថ្ងៃយូរពេកណាចឹងរឿងបំណុលអាមេរិក500លាននេះលោកហ៊ុនសែនកុំនឹកស្មានថានិយាយទៅឲ្យប្រជាជនស្អប់អាមេរិកនោះប្រជាជនគេអត់ជឿលោកហ៊ុនសែនទេ
ពេលពោប្រជាជនគេឃើញចិនវាយក្បាលខ្មែររាល់ថ្ងៃនៅតាមផ្លូវនៅទីក្រុងភ្នំពេញក៏ដូចតាមអាណាខេត្តគេឃើញចិនកោតទឹកកោតដីនៅពងសោមនៅកោះកុងគេឃើញយួនកោតទឹកកោតដីនៅក្នុងប្រទេសកម្ពុជាយួនវាប្រើនយោបាយជាជាក់វាអត់ដើរវាយខ្មែរទេប៉ុន្តែពួកចិនប្រហើនណាស់ណាហើយអាជ្ញាធរខ្មែរអត់ហ៊ានតវ៉ាចាប់ចងចិនអស់នោះងាយងាយទេជំនួយរបស់លោកហ៊ុនសែនដែលជាកម្ចីជាប្រាក់បំណុលពីចិននិងពីយួនលោកហ៊ុនសែនអត់ដែលលើកឡើងខ្ញុំបាទសូមជម្រាបថាសេចក្តីប្រកាសរបស់រាជការខ្មែរអំពីបំណុលជាសេចក្តីប្រកាសអត់ពិតទេយើងជំពាក់បំណុលយួនរាប់ពាន់លានណាបងប្អូនយួនយកតប180,000នាក់មកគ្រប់គ្រងប្រទេសកម្ពុជាពី78ដល់91មិនមែនយកជីវិតរបស់គេមកបោះចោលស្រុកខ្មែរទេទេចឹងយើងជំពាក់បំណុលគេសម្បើមណាណាហើយបំណុលពួកកុម្មុយនីសទាំងអស់ហ្នឹងអត់លុបចោលទេតែវាឲ្យសងជារូបភាពផ្សេងផ្សេងវាឲ្យសងជារូបភាពផ្សេងផ្សេងណានឹងខ្ញុំសូមជម្រាបរឿងហ្នឹងបន្តមក